បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learn English Faster សាជាថ្មីម្ដងទៀតបាទថ្ងៃនេះគឺខ្ញុំនឹងចេញនៅ slide presentation មួយដែលនិយាយអំពីមនុស្សពីរនាក់បាទដែលមានបុរសម្នាក់និងលោកយាយម្នាក់បាទដែលសាច់រឿងនៃការ presentation សាច់រឿងនៃការសន្ទនានេះគឺនិយាយអំពីបុរសម្នាក់ដែលគាត់ធ្វើការផ្លាស់ប្ដូរទីលំនៅរបស់គាត់មករស់នៅតំបន់ថ្មីមួយនៅជិតផ្ទះរបស់លោកយាយម្នាក់បាទអញ្ចឹងចង់ដឹងថាតើសាច់រឿងឬក៏ខ្លឹមសារនៃការសន្ទនាមានអ្វីខ្លះយើងចាប់ផ្ដើមការសន្ទនាទាំងអស់គ្នាបាទអញ្ចឹងការសន្ទនាចាប់ផ្ដើមពីលោកយាយម្នាក់បាទដែលវាមានរូបភាពពណ៌លឿងនៅខាងក្រោយផ្លាកនៃការសន្ទនាហ្នឹងអូខេឥឡូវយើងចាប់ផ្ដើមពីគាត់មុនមក Good morning young man Good morning young man Good morning young man ប្រែថាអរុនសួស្តីអ្នកកំឡោះបាទខ្ញុំសូមប្រែថាអ្នកកំឡោះចោះ young man បាទ Lovely day isn't it Lovely day isn't it បាទ lovely day យើងអាចប្រែថា good day វាស្មើនឹងពាក្យថា good day ដែរបាទថ្ងៃល្អបាទ isn't it មិនអញ្ចឹងឬក៏អញ្ចឹងមែនអត់ Good morning ma'am Good morning ma'am អរុនសួស្តីលោកយាយបាទ ma'am កន្លែងហ្នឹងគឺជាភាសាជំនួសឲ្យពាក្យលោកយាយឬក៏អ្នកមិញឬក៏អ្នកស្រីអីចឹងទៅដែលជាភាសាគួរសមដែលជាភាសាហៅបាទទៅកាន់ពាក្យដែលខ្ញុំបាននិយាយបាញ់មិញចឹង Good morning ma'am បាទអរុនសួស្តីលោកយាយឬក៏ ma'am ចឹងទៅដែរទៅបាទ Yes it is a beautiful day Yes it is a beautiful day បាទត្រូវហើយវាគឺជាថ្ងៃដ៏ស្រស់ស្អាតមួយ You seem new around here You seem new around here Are you visiting បាទសូមអានម្ដងទៀត You seem new around here Are you visiting You seem new around here ប្រែថាបាទបើយើងបកប្រើតាមពាក្យរបស់គេគឺថា you seem ប្រែថាអ្នកមើលទៅបាទដូចជាថ្មីaround here នៅទីនេះបាទអញ្ចឹងបកទៅឲ្យយើងឆ្កោប៉ុន្តែក្នុងអត្ថន័យនេះគឺគេចង់និយាយថាអ្នកឯងមើលទៅដូចជាអ្នកមនុស្សថ្មីណាបាទមានន័យថាមិនជាមនុស្សដែលអត់ដែលឃើញនៅនេះពីមុនមកទេ Are you visiting តើលោកកំពុងតែមកទស្សនាឬក៏មកធ្វើបាទមកទស្សនាមកមើលទស្សនាអញ្ចឹងណា Are you visiting បាទបរោះក៏ឆ្លើយវិញថា I just moved to the neighborhood I just moved to the neighborhood I'm still exploring the area I'm still exploring the area បាទប្រែថាខ្ញុំទៅតែផ្លាស់បាទ move ផ្លាស់មកឬក៏រើមក to the neighborhood បាទមកសហគមន៍បាទ neighborhood នេះគឺសំដៅទៅលើតំបន់មួយដែលមានមនុស្សរស់នៅមានផ្ទះរបស់ប្រជាជនរស់នៅចម្រុះគ្នាអញ្ចឹងណាវាស្មើនឹងភូមិមួយដែរអញ្ចឹងណាបាទ I just moved to the neighborhood ខ្ញុំទៅតែមករស់នៅក្នុងតំបន់ឬក៏សហគមន៍នេះទេ I'm still exploring the area ខ្ញុំគឺនៅតែធ្វើការគឺខ្ញុំនៅតែកំពុងតែស្រាវជ្រាវនៅតំបន់នេះបាទ
បាទមានន័យថាគឺគាត់កំពុងតែបន្តស្រាវជ្រាវនៅក្នុងតំបន់អញ្ចឹងណាបាទមានន័យថាគាត់ត្រូវការសិក្សាស្វែងយល់ទៀតអញ្ចឹងណា Okay, I'm still exploring the area. Oh, how exciting. Oh, how exciting. Exciting ក៏បានឬក៏ exciting. Okay, បានដូចគ្នា Well, if you need any tips or want to know the best places to go, just ask. I've lived here for many years. បាទសូមអានម្ដងទៀត Oh, how exciting. Well, if you need any tips or want to know the best places to go, just ask. I've lived here for many years. បាទឥឡូវខ្ញុំសូមបកប្រែមកកណាត់ឲ្យ Oh, how exciting. Oh គួរឲ្យរំភើបណាស់ How កន្លែងនេះគឺយើងអត់បកប្រែទេវាគឺជាពាក្យមួយដែល express បាទបង្ហាញនៅអារម្មណ៍មួយដូចជាមានន័យថាសង្កត់ទៅលើអារម្មណ៍ហ្នឹងណាអូគួរឲ្យសឹករំភើបណាស់បាទ Well, if you need any tips បាទល្អណាស់បើសិនជាលោកត្រូវការមធ្យោបាយ I want to know the best places to go ឬក៏ចង់ដឹង I want to ចង់ដឹង the best place to go កន្លែងដែលល្អជាងគេបាទកន្លែងដែលពិសេសសម្រាប់ទៅណា just ask សួរមកបាទមានន័យថាសូមសួរគាត់មក I've lived here for many years ខ្ញុំរស់នៅទីនេះអស់រយៈពេលច្រើនឆ្នាំហើយបាទ I live បាទអញ្ចឹងកន្លែង apostrophe ជាមួយនឹង ve ហ្នឹងគឺ I have ប៉ុន្តែគេអត់បញ្ចេញសំឡេង I have ទេគឺគេអានដោយកាត់ថា I've បាទយើងចេញខ្យល់ I've lived That's a very kind of you That's a very kind of you Thank you Thank you That's a very kind of you ប្រែថាអ្នកពិតជាចិត្តល្អមែនទែនបាទអ្នកពិតជាចិត្តល្អមែនទែនអរគុណ You know I used to love sitting here when I was young watching the world go by You know I used to love sitting here when I was young watching the world goes by បាទអញ្ចឹងខ្ញុំសូមបកប្រែមួយកណ្ដាប់មក You know អ្នកដឹងអត់ខ្ញុំធ្លាប់ចូលចិត្តអង្គុយនៅទីនេះ I used to love sitting here បាទមានន័យថាខ្ញុំធ្លាប់ I used to គឺធ្លាប់ខ្ញុំធ្លាប់ចូលចិត្តអង្គុយនៅទីនេះ when I was young កាលពីខ្ញុំនៅក្មេង watching the world go by អង្គុយមើលពិភពលោកកន្លងទៅ It's a peaceful spot It's a peaceful spot អូវាគឺជាមានន័យថាវាគឺជារឿងដែលគួរឲ្យគេហៅថា peaceful ហ្នឹងគឺយ៉ាងថាវាមានភាពស្ងប់សុខស្ងប់ស្ងាត់អញ្ចឹងណាបាទសន្តិភាពណា It's a peaceful spot បាទវាគឺជារឿងដែលគួរឲ្យស្ងប់សុខបាទ Yes it is Well I should probably get going It was nice talking to you បាទម្ដងទៀត Yes it is Well I should probably get going It was nice talking to you បាទអញ្ចឹងខ្ញុំសូមបកប្រែជាកណាត់បាទមែនហើយ Yes it is Well ល្អណាស់ I should probably get going ខ្ញុំប្រហែលគួរតែត្រូវទៅហើយ
I should គួរតែ probably បាទប្រកាសឬក៏ប្រហែលជាត្រូវអញ្ចឹងណា get going ជាត្រូវទៅហើយ It was nice talking to you អូវាពិតជាល្អណាស់ពិតជាប្រសើរណាស់ដែលបានជជែកជាមួយលោកបាទ Likewise have a good day Likewise have a good day បាទ likewise have a good day ប្រែថាយ៉ាងណាក៏ដោយសូមមានសំណាងល្អ have a good day វាស្មើនឹងពាក្យថា good luck ដែរអញ្ចឹងណាបាទសូមលាគ្នាណាបាទវាអត្តន័យប៉ុន្តែបើយើងបកខុសគ្នាបន្តិចតួចដែរបាទ have a good day សូមមានថ្ងៃល្អបាទសូមឲ្យល្អក្នុងមួយថ្ងៃនោះអញ្ចឹងណាបាទ You too young man You too young man បាទលោកក៏អញ្ចឹងដែរអ្នកកំឡោះបាទអញ្ចឹងគឺការសន្ទនារបស់យើងគឺបានឈានមកដល់ទីបញ្ចប់ហើយអញ្ចឹងតើយ៉ាងម៉េចដែរចំពោះ clear ប្រយោគនៅក្នុងការសន្ទនានេះបាទខ្ញុំគិតថា clear នេះគឺស័ក្តិសមមែនទែនសម្រាប់ទៅនឹងអ្នកដែលគាត់ទៅតែរៀនការសន្ទនាពីព្រោះថាពាក្យទាំងអស់នេះគឺជាពាក្យសាមញ្ញហើយក៏ដូចជាពាក្យដែលគេប្រើប្រាស់ប្រចាំថ្ងៃផងដែរបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាសូមយកចិត្តទុកដាក់នៅក្នុងការស្ដាប់ក៏ដូចជាការរៀននិយាយតាមឲ្យបានម្ដងហើយម្ដងទៀតបាទអញ្ចឹងជាចុងក្រោយសូមអរគុណនិងសូមជម្រាបលាបងប្អូន